សតវត្សទី7សាសនាថ្មីមួយបានចាប់កំណើតឡើងនៅក្នុងឧបទ្វីបអារ៉ាប់នោះគឺសាសនាអ៊ីស្លាមដែលមានមហាម៉ាត់ជាព្យាការីសម្រាប់អ្នកមិនកាន់សាសនាអ៊ីស្លាមមហាម៉ាត់គឺជាអ្នកបង្កើតសាសនាអ៊ីស្លាមនេះឡើងក៏ប៉ុន្តែអ្នកដែលកាន់សាសនាអ៊ីស្លាមវិញយល់ថាអ៊ីស្លាមមានតាំងពីយូរណាស់មកហើយចំណែកឯមហាម៉ាត់គ្រាន់តែជាព្យាការីចុងក្រោយដើម្បីនាំសាររបស់ព្រះមកផ្សព្វផ្សាយដល់មនុស្សជាតិតែប៉ុណ្ណោះក៏ប៉ុន្តែបើទោះជាយ៉ាងណាក៏ដោយការលេចមុខរបស់មហាម៉ាត់និងសាសនាអ៊ីស្លាមនៅឧបទ្វីបអារ៉ាប់គឺជារបត់ដ៏សំខាន់មួយនៅក្នុងប្រវត្តិរបស់ពិភពអារ៉ាប់នៅមុនមហាម៉ាត់បណ្ដាជនអារ៉ាប់នៅមិនទាន់បង្កើតជារចនាសម្ព័ន្ធរដ្ឋត្រឹមត្រូវនៅឡើយទេដោយពួកគេរស់នៅជាលក្ខណៈកុលសម្ព័ន្ធផ្សេងផ្សេងដាច់ពីគ្នាហើយកុលសម្ព័ន្ធនីមួយនីមួយគោរពបូជាព្រះរៀងរៀងខ្លួនផ្សេងពីគ្នាគឺព្រះដែលតំណាងដោយរូបសំណាកមហាម៉ាត់បាននាំនៅសេចក្តីបង្រៀនថ្មីមួយដល់កុលសម្ព័ន្ធអារ៉ាប់គឺថាការថ្វាយបង្គំរូបព្រះគឺជាការខុសឆ្គងធ្ងន់មួយពីព្រោះថាព្រះពិតមិនត្រូវការរូបសំណាកជាតំណាងហើយព្រះពិតមានតែមួយអង្គត់ដែលជាព្រះរបស់មនុស្សគ្រប់គ្នាមនុស្សគុំវិជាសាសនាថ្មីនេះគឺជាមូលដ្ឋានដ៏សំខាន់មួយដែលឈានទៅបង្រួបបង្រួមបណ្ដាជនអារ៉ាប់ឲ្យចេញពីការរស់នៅជាកុលសម្ព័ន្ធដាច់ពីគ្នាឲ្យទៅជាសហគមន៍តែមួយវិញគឺសហគមន៍អ៊ីស្លាមលើពីនេះទៅទៀតមហាម៉ាត់បានរៀបចំឲ្យសហគមន៍អ៊ីស្លាមនេះមានរចនាសម្ព័ន្ធដឹកនាំត្រឹមត្រូវក្នុងលក្ខណៈជារដ្ឋមួយគិតត្រឹមឆ្នាំ632ក្រោមការដឹកនាំរបស់មហាម៉ាត់អារ៉ាប់បានពង្រីកទឹកដីរបស់ខ្លួនរហូតបានកាន់កាប់ឧបទ្វីបអារ៉ាប់ទាំងមូលពោលគឺទឹកដីនៃប្រទេសអារ៉ាប៊ីសាអូឌីតគូវេតបារ៉ែនអារ៉ាប់រួមអូម៉ង់និងយេម៉ែននៃសម័យកាលបច្ចុប្បន្ននេះនៅក្រោយមរណភាពរបស់មហាម៉ាត់នៅឆ្នាំ632ទ្វីបតែសហគមន៍អ៊ីស្លាមមានការខ្វែងគំនិតគ្នាពីរឿងអ្នកស្នងតំណែងរបស់មហាម៉ាត់ក៏ប៉ុន្តែអារ៉ាប់នៅតែមានកម្លាំងខ្លាំងហើយបន្តពង្រីកទឹកដីរបស់ខ្លួនតទៅទៀតរហូតទៅដល់ព្រំដែននៃចក្រភពប៊ីសង់តាំងគឺចក្រភពរ៉ូមខាងកើតសង្គ្រាមរវាងអារ៉ាប់និងចក្រភពប៊ីសង់តាំងក៏បានផ្ទុះឡើងនៅឆ្នាំ634នៅក្នុងសង្គ្រាមនេះចក្រភពអារ៉ាប់បានវាយដណ្ដើមកាន់កាប់ខេត្តម្ដងមួយពីចក្រភពប៊ីសង់តាំងគឺស៊ីរីនៅឆ្នាំ637អេហ្ស៊ីបនិងអាក់មេនីឆ្នាំ639និងតំបន់អាហ្វ្រិកខាងជើងនៅឆ្នាំ709នៅឆ្នាំ712កងទ័ពអារ៉ាប់ក៏បានឆ្លងច្រកសមុទ្រជីប្រាល់តាហើយវាយលុកចូលទៅដល់អេស្ប៉ាញក្រោយពីវាយយកអេស្ប៉ាញកងទ័ពអារ៉ាប់ក៏បានបន្តដំណើរឆ្លងជួរភ្នំពីរ៉េណេហើយចូលទៅដល់ប៉ែកខាងត្បូងនៃដែនដីហ្គោលពោលគឺប្រទេសបារាំងបច្ចុប្បន្ននៅប៉ែកខាងកើតឯណោះវិញកងទ័ពអារ៉ាប់បានវាយកាន់កាប់អាណាចក្រពេកស៍បានយ៉ាងងាយស្រួលប្រជាជនពេកស៍បានទទួលយកសាសនាអ៊ីស្លាមក៏ប៉ុន្តែប្រកាន់យកនិកាយស៊ីអ៊ីតជឿឃើញថាប្រជាជនអ៊ីរ៉ង់ដែលជាតំណវងនៃអាណាចក្រពេកស៍សម័យបុរាណនៅតែបន្តកាន់សាសនាអ៊ីស្លាមនិកាយស៊ីអ៊ីតរហូតមកទល់នឹងសព្វថ្ងៃនេះទឹកដីរបស់ចក្រភពអារ៉ាប់ត្រូវបានធ្វើឡើងនៅក្នុងល្បឿនយ៉ាងលឿនគួរឲ្យកត់សម្គាល់ក៏ប៉ុន្តែកងទ័ពអារ៉ាប់មិនចេះតែបានទទួលជោគជ័យគ្រប់ពេលវេលានោះដែរកងទ័ពអារ៉ាប់ត្រូវទទួលបរាជ័យ
នៅក្រុងកុងស្តង់ទីណូបនៅឆ្នាំ717ដែលមិនអាចវាយកាន់កាប់រាជធានីនៃចក្រភពប៊ីសង់តង់បាននៅអឺរ៉ុបវិញកងទ័ពអារ៉ាប់ត្រូវកងទ័ពរបស់ពួកហ្វ្រង់វាយបំបាក់នៅម្ដុំពួតជេនៅឆ្នាំ732ពួកហ្វ្រង់គឺជាប្រជាជនចេញពីអំបូយ៉ាម៉ាណិចហើយពេលនោះកំពុងតែគ្រប់គ្រងដែនដីគោលពោលគឺប្រទេសបារាំងបច្ចុប្បន្នជោគជ័យរបស់ពួកហ្វ្រង់នៅពួតជេគឺជារណាំងដ៏ធំមួយដែលរារាំងមិនឲ្យកងទ័ពអារ៉ាប់ឈ្លានពានចូលកាន់តែជ្រៅទៅក្នុងតំបន់អឺរ៉ុបក៏ប៉ុន្តែទោះជាយ៉ាងណាគិតរហូតមកទល់នឹងត្រឹមពាក់កណ្ដាលសតវត្សទី8ពោលគឺប្រើរយៈពេលតែមួយសតវត្សតែប៉ុណ្ណោះចក្រភពអារ៉ាប់បានពង្រីកទឹកដីរបស់ខ្លួនរហូតទៅដល់អាហ្វហ្គានីស្ថាននៅទិសខាងកើតនិងអេស្ប៉ាញនៅទិសខាងលិចដែនដីទាំងអស់នៅឆ្នេរប៉ែកខាងត្បូងសមុទ្រមេឌីទែរ៉ាណេព្រមទាំងតំបន់មជ្ឈមបូព៌ាទាំងមូលត្រូវស្ថិតនៅក្រោមការគ្រប់គ្រងរបស់ចក្រភពអារ៉ាប់នេះក្នុងរយៈពេលប្រមាណជា6សតវត្សចក្រភពអារ៉ាប់បានស្គាល់នូវភាពរុងរឿងបំផុតដោយនៅក្នុងអំឡុងពេលនោះអារ៉ាប់បានពង្រីកផ្លូវជំនួយរបស់ខ្លួនទាំងតាមផ្លូវគោកនិងផ្លូវទឹកចាប់តាំងពីតំបន់អឺរ៉ុបរហូតទៅដល់អាស៊ីខាងផ្នែកចំណេះដឹងនិងការច្នៃប្រឌិតអ្នកប្រាជ្ញអារ៉ាប់ក៏មានច្រើនរូបដែររាប់ចាប់តាំងពីខាងគណិតវិទ្យារូបវិទ្យារហូតទៅដល់តារាវិទ្យាក៏ប៉ុន្តែចក្រភពអារ៉ាប់បានចាប់ផ្ដើមធ្លាក់ចុះនៅសតវត្សទី13ដោយសារតែមានសង្គ្រាមសាសនាជាមួយនឹងពួកកាតូលិកនៅចន្លោះសតវត្សទី11និងទី12ផងនិងជាពិសេសដោយសារតែមានការឈ្លានពានពីសំណាក់ពួកម៉ុងហ្គោលរបស់ជិនគីស្ខាននៅសតវត្សទី13កងទ័ពម៉ុងហ្គោលបានវាយលុកចូលឈ្លានពានចក្រភពអារ៉ាប់ហើយបានវាយកំទេចទីក្រុងបាក់ដាតនៅឆ្នាំ1258បើទោះបីជាពេលនោះចក្រភពអារ៉ាប់មិនទាន់ដួលរលំក៏ប៉ុន្តែការវាយកំទេចក្រុងបាក់ដាតដោយកងទ័ពម៉ុងហ្គោលនោះត្រូវបានអ្នកប្រវត្តិសាស្ត្រជាទូទៅចាត់ទុកថាវាជាចំណុចបញ្ចប់នៃភាពរុងរឿងរបស់ចក្រភពអារ៉ាប់មកទល់នឹងសប្តាហ៍ថ្ងៃនេះបើសិនជាយើងពិនិត្យមើលទៅលើស្ថានភាពភូមិសាស្ត្រនយោបាយភាសានិងសាសនានៅជុំវិញសមុទ្រមេឌីទែរ៉ាណេយើងឃើញថាស្លាកស្នាមនៃការបែងចែករវាងអរិយធម៌ចក្រភពរ៉ូមឌីសង់តាំងនិងអារ៉ាប់នៅតែបន្តបន្សល់ទុករហូតមកទល់នឹងសប្តាហ៍ថ្ងៃនេះនៅប៉ែកខាងជើងសមុទ្រមេឌីទែរ៉ាណេអឺរ៉ុបខាងលិចស្ថិតនៅក្រោមឥទ្ធិពលនៃអរិយធម៌របស់ចក្រភពរ៉ូមដោយនិយាយភាសាឡាតាំងនិងកាន់សាសនាគ្រីស្ទនិកាយកាតូលិកអឺរ៉ុបខាងកើតរហូតទៅដល់ព្រំប្រទល់នៃតំបន់ដាមបូព៌ាស្ថិតនៅក្រោមឥទ្ធិពលនៃចក្រភពប៊ីសង់តាំងដែលកាន់គ្រឹះសាសនានិកាយអ៊ូទូដុកស៍ចំណែកនៅប៉ែកខាងត្បូងសមុទ្រមេឌីទែរ៉ាណេវិញចាប់តាំងពីតំបន់អាហ្វ្រិកខាងជើងកាត់តាមមជ្ឈមបូព៌ារហូតទៅដល់អាហ្វហ្គានីស្ថាននិងប៉ាគីស្ថានគឺជាប្រទេសកាន់សាសនាអ៊ីស្លាមដែលចេញពីឥទ្ធិពលរបស់ចក្រភពអារ៉ាប់